លិតតិចបងប្អូនរៀនដល់សានទីម៉ានហើយ 21. 21ម៉ានទេ Yes, sir. តោះឥឡូវឆាសួរបងប្អូនម្នាក់មកសំណួរនេះតើ sound AM មានសំឡេងអ្វីចាប់ផ្ដើមពីបងចន្ទថនហើយឧទាហរណ៍បានពីរពាក្យ AM មានសំឡេង M, sir. M, yeah លេខ M ឧទាហរណ៍ពីរពាក្យ ឧទាហរណ៍អាហ្នឹង name យើងរាប់ចូលអត់ sir ឈ្មោះ អត់ទេអត់ទេអាហ្នឹងចូល consonant E អាហ្នឹងយូរតែ AM នៅខាងចុងឯង M ផ្លេចបាត់ហើយ ពាក្យច្រើនផ្លេចចឹងបងមក បាទអត់បាន មើលមេរៀនទេបានមើលមេរៀនផងណាចុះពាក្យដំណាប់ហ៎ jam Yeah, jam ចុះពាក្យជាមឈ្មោលហ៎ ជាម ចុះពាក្យដំឡូងជ្វាពាក្យទំនប់ទឹកទំនប់ទឹក វាច្រើនគឺខ្ញុំអត់សូវបានចាំ sir បាទអញ្ចឹងតែមួយក៏បានដែរបាទមួយក៏បានដែរ OK Yes, sir. អញ្ចឹងតយើងវឹកហាត់បាទបង teacher បរៀនហើយក៏ពិតមែនប៉ុន្តែសូមមើលបន្ថែមណាតើ teacher បានរំលឹកទេ ទៅ គឺ ធ្វើការឈើ រំលឹក អូ បន្ថែ ខេ មផងឃ្លាតមកបងឃ្លាតបាទតទៀតសុំសៃឡែនសៃឡែនសំលេង អេតោះលឿតអេសៃឡែនណាសៃឡែន លើឈើលើ យ៉ាសៃឡែនសំលេង AG សោនៅគេ AG AG សោនៅគេ អេឈើ អេគេអត្រីស័ព្ទផ្លអេដល់ហជើងគួយ៉ាអេឧទាហរណ៍ បែកកតាបឈើ យ៉ា bag បែក Good. ឈើ Again. Oh, take, yeah. ផ្លា Take. ផ្លាក់ឈើ OK នៅចាំល្អបានមើលមេរៀនហ្នឹងថ្ងៃនេះ អត់បានមើលអងចា ប៉ុន្តែចាំ OK, thank you. Next, មកហាក់ស្រីមហាក់ស្រីម បាទចា ឡូបងតោះ sound A A A អីគេបងឈប់ឈប់ OK អានេះស្រួលពេកហើយ sound ATH sound គេបងនិយាយរៀនទៅទៅហើយអានេះ ATH ឧទាហរណ៍ឲ្យបានមកពីរ ATH បានហើយ ATH sound us. Yeah, as as នេះរៀនតាទេ Us. Example, bus. Yeah, example. Bus. Bus, B A T A មួយទៀតចូលឧទាហរណ៍មួយទៀតបានមួយទៀតអត់ Must. ចាំ Yeah, Must. Must. Yeah, okay, good job, thank you. Next, និមលតោះ Yeah, teacher. Yeah អត់ឃើញនិមលបើកកាមេរ៉ាឮតែសំឡេង បាច់បាច់បើកអីចា អត់បើកទេហឹមអត់បើកចឹងអត់តាន់មាន confidence. ចាំពេលក្រោយចា Yeah, AU សារគេ AU. AU sound អចាហ្នឹង Yeah. នៅក្បែរដៃហ្នឹងមក AU អូឃើញបាត់ហើយអត់ទេអត់ជួយអត់ជួយ sorry អត់ជួយតិចមើលអឺ A AF AF Up. AF សារគេ AF. A up sound. Yeah, សារ F ឧទាហរណ៍ Stop and Stop. After. Yeah, stop and after. Okay, good job. បានមើលមេរៀនហ្នឹងថ្ងៃនេះ? ថ្ងៃនេះបានមើលមេរៀនទី19ដល់21ចា 19ដល់21 okay អភ្លេចឆាប់ភ្លេចអ្នកស្រុកកណ្ដាលខាងណាដែរ ឈើខ្ញុំនៅខាងកំពង់ស្ពឺចា កំពង់ស្ពឺ okay អរគុណ អរគុណចា សលេង Yeah. សលេងដូចអ្នកចម្រៀងម៉ៅ សលេង yes teacher notice មួយ teacher ក៏សម្គាល់មួយសំឡេងគាត់ teacher អាចចំណាំសំឡេងគាត់បានទោះបីជាអត់ស្គាល់ឈ្មោះគាត់ក៏ដោយក៏មានអារម្មណ៍ថាដូចស្រាប់សំឡេងមកដូចស្គាល់មកអាចសម្គាល់ unique គាត់បាន okay ដូចជាអ្នកចម្រៀងណាមែនបងណាថាដូចដាក់ចម្រៀងណា អ្នកចម្រៀងនាងម៉ៅស៊ីណាត ម៉ៅស៊ីណាត អ្នកចម្រៀង ម៉ៅស៊ីណាតអ្នកចម្រៀង អ្នកចម្រៀងជំនាន់ដើម ជំនាន់ដើមដែរមិនដើមអីហ្មងទេលោកគ្រូ teacher តែម៉ៅស៊ីណាតចំណាំរៀងទៀបទៀបហើយច្រៀងសលេងពីស្រួយយោ ឆាស្គាល់ដែរជាទៅអ្នកចម្រៀងស្រីឆាសូវស្គាល់ទេ តែគាត់អាយុច្រើនណាស់ណាបងម៉ៅស៊ីណាតហ្នឹង ម៉ៅស៊ីណាតចាំមើលឆើពេលតនេះចាំមើល check មើល YouTube ម៉ៅស៊ីណាតទៅពេលវាយទៅចេះឃើញនីមុលវិញទៅមុលអ្នកចម្រៀងវិញ okay អញ្ចឹងថ្ងៃនេះយើងតដល់ sound ថ្មីអញ្ចឹងថ្ងៃស្អែកចាំមើល select ឈ្មោះថែម sound 22អា sound នេះដូចគ្នាទេបង sound select ដូចគ្នាបាទ sound AW នេះដូចគ្នាទេគឺសំឡេងគេនេះបង អូ អូ sound នេះគឺយើងត្រូវចំណាំបងណាបាទយើងត្រូវចំណាំបើយើងប្រកបវាប្រកបអត់ចេញទេបាទវាជាប្រភេទសំឡេង absolute sound ដែលទាមទារឲ្យយើងត្រូវចាំជាចាំបាច់បាទចំណាំ A អា W វបើបុកជុកគ្នាវាចេញសំឡេងពិបាកមួយអាវអាវវិញអញ្ចឹងវាអត់ប្រកបទេណា sound ហ្នឹងគឺយើងចំណាំមក A W sound O O sound វា O ដូចគ្នានឹង sound AU ដែរហើយបងប្អូនគាត់ឆ្ងល់ហើយឈើចុះបើ sound វាដូចគ្នាអញ្ចឹងនេះ AU ក៏ O ហើយ AU នេះក៏ O ដែរអញ្ចឹងពេលដែលខ្ញុំចង់សរសេរមិនទៅ ហ្នឹងហើយ teacher ខ្ញុំឆ្ងល់ហើយពេលយើងសរសេរមិនច្រឡំពេញបាត់ណាបាត់ ពេលដែល teacher ឲ្យសរសេរតាមអានពេលហៅទៅមិនច្រឡំគ្នា AU ក៏ O AW ក៏ O បាទខ្ញុំមិនឆ្ងល់ចឹងអត់ហេតុអីបានជាវាអញ្ចឹងហើយបើសិនជាចុះបើខ្ញុំរៀនហើយខ្ញុំដឹងសំឡេងវាដូចគ្នាហើយចុះបើសិនជាខ្ញុំចង់ដូរសំឡេងចង់សរសេរអញ្ចឹងបានអត់ teacher ខ្ញុំចង់សរសេរពាក្យscope ប៉ុន្តែខ្ញុំចង់សរសេរដាក់ W វិញបាទពាក្យដើម scope គេបង scope គេ pause មែនអត់ប៉ុន្តែខ្ញុំចង់សរសេរចេះឧទាហរណ៍ថា teacher ខ្ញុំរៀន AW នេះហើយខ្ញុំចង់សរសេរចេះវិញត្រូវអត់ច្រើនដោយសារតែវាស្អត់ដូចគ្នាទេខ្ញុំសរសេរចេះ pause pause ដូចគ្នាតើខ្ញុំសរសេរចឹងត្រូវអត់បាទបងមានធ្លាប់គិតចឹង គាត់គិតតា teacher បាទអញ្ចឹងបើយើងសរសេរចឹងត្រូវអត់សួរ teacher ចឹងខ្ញុំសរសេរចឹងត្រូវអត់វាសោដូចគ្នាតើបាទឥឡូវបងប្អូនស្រេចចិត្តវិញតោះ teacher មាន option នៅ2តោះបងប្អូនណាខ្លះយកត្រូវបងប្អូនណាខ្លះយកខុស ច្បាស់ជាខុសហើយចាបើពាក្យវាផ្សេងគ្នាក៏សំឡេងដូចគ្នា តោះឥឡូវឆើសុំ select បងណាលីនលីនអត់បងលីនដាច្រឡំបងលីនដាយកអីគេត្រូវក៏ខុស ខ្ញុំថាខុសប៉ុន្តែករណីដែលច្រឡំមិនទៅ teacher អត់ទេបងយកតែពីរមកចាំឆើបកស្រាយឲ្យសំខាន់ select សិនមកយកពីរមកខុសឬត្រូវបាទ ខ្ញុំថាត្រូវដែរ ខ្ញុំថាម៉េចបង ខ្ញុំថាត្រូវ ថាត្រូវ okay មួយអញ្ចឹងខាងនេះមួយហើយចុះ wait, okay បានមួយណាចុះបងហាក់ស្រីវិញយល់គេ ឆើចង់និយាយមិនវិញធ្វើមិនវិញ និយាយថាចេះ teacher សរសេរដូរនេះដូរការសរសេរដោយសារតែ AW ក៏ sound O AU ក៏ sound O អញ្ចឹងខ្ញុំចង់សរសេរយ៉ាងវិញចង់សរសេរ post ជា AW sound O វិញចង់ដូរអត់ចង់សរសេរទេដោយសារតែ AW ក៏ sound O ដែរចង់សាកសលេងថ្មីដាក់ចូលទៅវាអាចដូចគ្នាដែរអញ្ចឹងបើសិនជាចង់សរសេរអញ្ចឹងត្រូវអត់អញ្ចឹងណា ខុសចា តែខុសហើយទេមួយអញ្ចឹងបានថានេះមួយចុះបងយ៉ាន់ថនវិញ បាទជា ថាត្រូវខុស ចាអាហ្នឹងបើយើងទៅសេបានក៏ប៉ុន្តែការបករបស់វាខុសគ្នា អាអញ្ចឹងថាខុសអញ្ចឹងបង បាទ OK ខុសចុះអឺបងណារតវិញថាត្រូវឬក៏ខុស ខ្ញុំមិនដឹងសួរអីហង ចង់សួរថាសំឡេងវាដូចគ្នាក៏ពិតមែនប៉ុន្តែបើយើងយកវាមកសរសេរបាទមកស ខ្ញុំអត់ រសេរ ដែលបាន ចូល រៀនហ្នឹងហងខ្ញុំមិនដឹងឆើ ចឹងបងអត់យល់ចុះបងអាណាវិញ ខ្ញុំអត់យល់ដែរចា ហឹមឆៃចង់និយាយថា sound AU ក៏ O AW ក៏ O អញ្ចឹងបើវា O ដូចគ្នាអញ្ចឹងខ្ញុំចង់សរសេរបែបនេះវិញដោយសារតែ sound នេះវា O ដូចគ្នាអញ្ចឹងខ្ញុំចង់ដូរ style សរសេរវិញអត់ចង់សរសេរ AU ទេចង់ដាក់ AW វិញនេះទៅសរសេរចេញធ្វើ pause ដែរបើយើងអានទៅ pause ដូចគ្នា pause ដូចគ្នាហើយសួរថាបើសិនជាចង់សរសេរបែបហ្នឹងវិញត្រូវក៏ខុសអញ្ចឹងណា អត់ច្បាស់50 50ចា ឥឡូវយកឲ្យគេមួយ ត្រូវទៅបងឲ្យបានពីរអ្នកខ្ញុំ ហ្នឹងហើយតើត្រូវដូចគ្នាចា ត្រូវសុកថៃដល់សុកថៃសុកថៃយកឲ្យគេ Hello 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 ភ្លេចបើកម៉ៃដឹងតែក៏គេងលុយដឹងសុកថៃយ៉ាត់ភ្លេចបើកមូដ ខ្ញុំអត់ច្បាស់ហេតុចា ត្រូវខុសឥឡូវយកមួយណា ខ្ញុំនៅកណ្ដាលអីក៏អត់យកដែរ ហឹមមិនកើតឆ្លើយ អត់ មក អត់យកទេអាហ្នឹងត្រូវតែជ្រើសរើសមួយហើយ តោះ រាប់ដៃមួយពីរ ខ្ញុំយកខុសចុះចា ខុសអឺសុផាលីតោះ hurry up តោះលឿនតិចមកបងយើងកាន់តែឆ្លើយត្រូវខុសទេហើយចាំខ្ញុំបកស្រាយតាមក្រោយ ខ្ញុំគិតថាខុសដែរចា ខុសអាខុសចុះអឺណាគេទៀតមិញចុះអឺបូរី ខ្ញុំគិតថាខុសឆើ ខុសចុះអឺសៃឡែន ខ្ញុំគិតថាខុសដែរចា ខុសដែរចុះនេះមុលជាសបកខុសមែន ខុសចា យ៉ាខុសអឺសុភា ខ្ញុំថាត្រូវទាំងពីរតែការអានខុសគ្នា ថាទឹកថាសុំចម្លើយពិតមួយមកត្រូវក៏ខុស ត្រូវ ត្រូវយ៉ាវាអានដូចគ្នាមែនណាបាទអានេះក៏ post អានេះក៏ post ដែរអឺចុះវឌ្ឍនាវិញ អឺខ្ញុំគិតថាខុសឆើ យ៉ាគិតថាខុសអស់ហ្នឹងបងមានតែគេអស់ហ្នឹងអស់គ្នាហ្នឹងមានតែគេអត់តាន់ឆ្លើយសុំប្រាប់ឈើបងខ្លាចឈើមើលឈ្មោះអស់ ខុសច្រើនជាងមតិត្រូវ អញ្ចឹងខុសច្រើនជាងអូខេតើឥឡូវ ចិត្តយើងចម្លើយ ឥឡូវឈើបកស្រាយឲ្យបងណាតើមួយណាដែលត្រឹមត្រូវតោះអឺមពាក្យដែលយើងរៀនតើឥឡូវជើងយើងមើលអាពាក្យខាងលើវិញនេះ AU សានគេបងសានអមែនអត់បាទអញ្ចឹងអាពេលនេះយើងទៅសេថា pause បាទប្រែថា scope ហើយយើងមកមើលអា sound 22នេះ AW sound គេដែរ O ដូចគ្នាមែនអត់អូអញ្ចឹងបើសិនជាយើងយក sound ហ្នឹងមក combine ឬក៏មកផ្សំគ្នាជាមួយនឹងសំឡេងនេះចង់លក្ខណៈថាដូរបងនេះចង់ថាចង់និយាយមានន័យថាដូរនេះចង់ដូរអាសំឡេងនេះសំឡេងអាស AU នេះចេញដាក់ AW ចូលហើយវាអានទៅ pause ដូចគ្នាមែនអត់បងអានទៅដូចគ្នាអត់សំឡេងវា យ៉ាដូចគ្នា OK ហើយបើដូចគ្នាអញ្ចឹងអត្ថន័យវាប្រែថា scope ទៀតអត់ អត់ទេ យ៉ាអញ្ចឹងសម្រាប់ប្រយោគដែលឆើសួរទាំងអស់គ្នាត្រូវវាខុសហ្នឹងចម្លើយគឺខុសបងចម្លើយគឺខុសមានន័យថាយើងមិនអាចយកសំឡេង AW ទៅបដូរជាមួយនឹង AU បានទេបើសិនយើងបដូរពាក្យហ្នឹងគឺខុសហ្មងអត្ថន័យវាគឺខុសតោះនេះបងឥឡូវនេះទីឆើបញ្យល់ជាភាសាខ្មែរយើងបាទឥឡូវទីឆើបញ្យល់ងាយៗជាភាសាខ្មែរអានេះអានថាម៉េចបង ចិត្ត ចិត្តមែនទេហេអានេះអានថាម៉េចបង ចិត្ត ចិត្តដែរណាអូចុះអានេះអានថាម៉េច ចិត្តដែរ ចិត្តដែរមែនណាបាទឥឡូវទីឆាចង់យកអានេះចង់យកអាពាក្យចិត្តនេះបាទយកចិត្តហ្នឹងទៅប្រើប្រាស់នៅក្នុងប្រយោគមួយដែលថាខ្ញុំមានចិត្តល្អ អត់ត្រូវ ខុស ត្រូវអត់បងខ្ញុំមានចិត្តល្អយើងប្រើនេះត្រូវអត់ ប្រើ អត់ត្រូវ អត់ត្រូវទេណាយ៉ាអញ្ចឹងបើសិនជាយើងយកវាទៅប្រើប្រាស់ឬក៏ទៅសេបែបហ្នឹងគឺយើងខុសមកតោះណាបងដោយសារអីដោយសារតែវាអានដូចគ្នាក៏ពិតមែនប៉ុន្តែការប្រើប្រាស់វាដូចគ្នាអត់ការប្រើ អ ប្រាស់វា ត់ដូចគ្នា ដូចគ្នាទេបាទចិត្តនេះវាថាម៉េចបងចិត្តនេះ ចិត្តនេះចិត្តគំនិត ចិត្តកំណត់ចុះចិត្តនេះចិត្តអីគេ ចិត្តបន្លែចិត្តផ្លែឈើ យ៉ាចិត្តបន្លែចុះចិត្តនេះចិត្តអីគេ ចិត្តឈ្មោះ ដូចជាចិត្តខ ចិត្តឈ្មោះ ធ្វើអី ហ្នឹង មួយអត់ចិត្ត ចិត្តឈ្មោះអីនេះដូចឈ្មោះវាចិត្តអី ចិត្ត បាទអញ្ចឹងអង់គ្លេសក៏ដូចគ្នាដែរយើងមិនអាចយកសំឡេងហ្នឹងទៅកែប្រែมันទេបងឥឡូវទៅឆើតដូរសរសេរចង់ប្រើប្រាស់ចិត្តនេះបាទចិត្តនេះប៉ុន្តែសរសេរចិត្តនេះតោះនេះបងទៅឆើតចង់យកចិត្តនេះឈ្មោះចិត្តហ្នឹងប៉ុន្តែយកមកសរសេរចេះតាមបងគិតថាត្រូវទេត្រូវអត់បើសិនជាសរសេរអញ្ចឹងប៉ុន្តែចង់មានន័យថាចិត្តជាឈ្មោះវិញគិតថាត្រូវអត់ ខុសច្រើន អូយ៉ាអញ្ចឹងក្នុងភាសាអង់គ្លេសក៏ដូចគ្នាដែរបងប្អូនត្រូវចាំថាយើងរៀនភាសាអង់គ្លេសមែនអត់ហើយយើងរៀនហ្នឹងគឺយើងរៀនអំពីក្បួននៃការអានមិនមែនយើងរៀនអំពីការបង្កើតសំឡេងទេមានន័យថាយើងចេះសំឡេងហ្នឹងក៏ពិតមែនប៉ុន្តែបើយើងចង់យកសំឡេងហ្នឹងទៅបដូរជាមួយនឹងពាក្យអីផ្សេងផ្សេងគឺខុសច្បាប់ក្នុងភាសាអង់គ្លេសតែម្ដងយើងមិនអាចយកសំឡេងថ្មីថ្មីហ្នឹងទៅបង្កើតជាពាក្យណាពាក្យណាដែលយើងចង់និយាយបានទេតើនេះបងបាទយើងមិនអាចកែប្រែពាក្យរបស់គេបានទេយើងរៀនអំពីច្បាប់អំពីក្បួននៃការអានទេតោះនេះបងមិនមែនយើងរៀនហើយយើងទៅកែប្រែទេបាទបញ្ជាក់ឲ្យនឹងឲ្យច្បាស់មិនមែនយើងរៀនហើយយកទៅកែប្រែគឺយើងរៀនឲ្យយើងបានដឹងហើយនឹងបានយល់នៃការអានតន់បង ចឹងវិធីមានតែគឺចំណាំមែនទេ cher បាទចំណាំចុះបើយើងចង់ប្រើថាចំណាំចុះបើវាអដូចគ្នាយើងចំណាំមិនទៅបាទយើងមានក្បួនចំណាំ AW នេះគឺយើងអាចចំណាំបានដោយសារតែវាគឺនៅខាងចុងគេនេះបងវានៅខាងចុងគេមែនអត់បងភាគច្រើនណានៅខាងចិត្តចុងគេនេះហើយ AU វានៅណាបង AU នេះវានៅបន្ទាប់ពីតខាងមុខឬក៏វានៅកណ្ដាលគេមែនអត់តនេះវានៅបន្ទាប់ពីអក្សរខាងដើមណានៅចិត្តឈៀងខាងមុខបាទអក្សរ AU វានៅចិត្តឈៀងខាងមុខជាងឬក៏វានៅកណ្ដាលគេតនេះបងអានេះអាចចំណាំបាន OK ចឹងមិនមែនថាវាអានដូចគ្នាប៉ុន្តែយើងយកទៅប្រើប្រាស់វាអត់ដូចគ្នាទេណាបងពាក្យដែលអានដូចគ្នាវាមិនអាចថាអត្ថន័យវាដូចគ្នាបានទេណាបងណាជាពិសេសពាក្យខ្មែរយើងក៏ដូចគ្នាដែរពាក្យខ្មែរយើងមានពាក្យច្រើនដែលអានដូចគ្នាអក្សរដូចពាក្យសូត្រដូចដូចពាក្យចិត្តចឹងមានច្រើនចុះពាក្យអីគេដែលសូត្រដូចដូចគ្នាច្រើនបងពាក្យពីរមានរោ ពាក្យនឹងថា ពាក្យពីរមានរោពាក្យពីរមានរោនិងពាក្យអត់រោបើយើងចង់ប្រើទៅលើចំនួនទាំងពីរបានអត់ អត់ទេមួយពីរគូមួយពីរនេះពីរនោះ បាទពីនេះពីនោះឥឡូវពីរគូហេក្នុងភាសាអង់គ្លេសក៏ដូចគ្នាដែរបងវាអត់នេះទេវាអត់ខុសគ្នាហ្មងទេវាស្រដៀងគ្នាដែរ OK អញ្ចឹង sound 22នេះ sound AW sound R យើងផ្សំប្រកបងាយងាយធម្មតាមកបង L sound គេ L តើ L O ឡ L O ឡប្រែថាគេបងឡច្បាប់បាទឡច្បាប់បងប្អូនធ្លាប់ឮសាលាឡអត់ធ្លាប់ឮអត់ធ្លាប់ឮសាលាឡធ្លាប់ឮខ្ញុំរៀនខាងផ្នែកឡខាងផ្នែកនីតិសាស្ត្រអញ្ចឹងណាស្គាល់ឡអត់ច្បាប់ហ្នឹងឯងប្រែថាអ្នករៀនច្បាប់បាទនិស្សិត law lawyer មែន cher បាទ lawyer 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 បាទ lawyer គេបង lawyer អ្នកច្បាប់ lawyer បាត់លឺបើពេលពាក្យ law ដែលអត់ដែរលឺ ណា law ហ្នឹងប្រែច្បាប់បងបាទថាច្បាប់នៅសាលា rule ឬក៏សាលា law គេថាសាលា rule ធ្លាប់មានបាទពាក្យ law នេះស្រាប់ទៅច្បាប់បងណាបាទច្បាប់តទៀតសអសសអសប្រែថាគេសបើយើងប្រែជានាមប្រែថារណារណារណាអាឈើបើយើង ប្រើក្នុងអតីតកាលប្រែថាបានឃើញវិញណាបងបានឃើញវិញណា saw ប្រែថាបានពីរយ៉ាងប្រែថារណាហើយនឹងបានឃើញបាទ saw I saw a teacher yesterday បាទខ្ញុំបានឃើញ teacher កាលពីម្សិលមិញ I use the saw to cut the log ថាម៉េចមុនខ្ញុំប្រើ use ប្រើខ្ញុំប្រើរណាដើម្បីកាត់កំណាត់ឈើតទៀតរអររអរអីគេរមុនរឆៅ ឆៅ ឆៅបាទឆៅឆៅឆៅឬក៏ឆៅ ឆៅឆៅ ឆៅ ហៅ អឺស្រុកឈើបាទមិនស្រុកឈើបាទឈើហៅឆៅឆៅអៅឆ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 ៅវាតែមួយទេបងវាថាតាមតំបន់ឆៅអឺបងធ្លាប់មើល Master Chef ទេ Master Chef គេនិយាយពាក្យ raw ហ្នឹងឯងសាច់នេះវាមិន medium ទេនេះវាមិនកម្រិត medium ទេវា raw នេះបាទ Master Chef គេចូលចិត្តនិយាយពាក្យហ្នឹងដែរអឺ raw បងណា raw ឆៅសាច់នេះនៅ raw ហ្នឹងមិនបានយកឲ្យ chef ញ៉ាំចឹងឆៅចង់បានកម្រិត medium បាទកម្រិតមកល្មមបាទកម្រិតដែលឆ្អិនពាក្យកដាលឆៅពាក្យកដាលហ្នឹង medium បាទនេះឆៅយកទៅក្នុង raw បាទឥឡូវ Master Chef វាចេញវាតហើយបង OK fan Master Chef ខ្ញុំចូលចិត្តមើល teacher ឥឡូវដូចជាចប់រដូវកាលទីម៉ាទេភ្លេចហើយវិញរ The ordon ណា dawn The ordon ណា dawn ប្រែថាព្រឹកព្រលឹមព្រឹកព្រលឹមបងណា dawn ណាបាទខ្ញុំប្រកាសជាធ្លាប់ឮបែបពាក្យថា morning បាទឬក៏ morning ពេលព្រឹកពេលព្រឹកទេប៉ុន្តែបាទព្រឹកព្រលឹមអាហ្នឹងគេហៅ dawn dawn ហើយបាន morning បងណាជា dawn ហើយបាន morning OK Yeah morning ហើយបាន afternoon afternoon ហើយអមានពាក្យ noon អីទៀតអាហ្នឹងបើយើងរៀនលម្អិតហើយគោលគោលវាមាន afternoon មាន evening ហើយនិង night dawn ព្រឹកព្រលឹមព្រឹកព្រលឹមបាទ dawn ភអផនណាផនភអផនណាផនប្រែថាបាញ់ចាំបងបាញ់ចាំមានន័យថាម៉េចបងបាញ់ចាំមានន័យថាម៉េច ម៉ូតូចាំឡាន Yeah បញ្ចាំម៉ូតូបញ្ចាំឡានបញ្ចាំរបស់របរបងណាមានន័យថាយើងយករបស់អ្វីមួយយ៉ាងដែលវាមានតម្លៃយកទៅបញ្ចាំដើម្បីយកប្រាក់បាទយកប្រាក់ជាងទៅហើយគេនឹងគិតអីគេបង គិតការប្រាក់ គេគិតការប្រាក់បាទប្រាក់អឺអ្នកត្រូវបង់មួយថ្ងៃប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះទៅតាមដែលលក្ខខណ្ឌដែលយើងព្រមព្រៀងនឹងគេចុះបើយើងបង់ផុតថ្ងៃបើយើងប្រចាំគេយើងកំណត់ថាអូថ្ងៃខែក្រោយខែក្រោយខ្ញុំនឹងរំលោះយកវិញប៉ុន្តែខែក្រោយយើងអញ្ចឹងមានន័យថាម៉េចបងរបស់ដែលយើងបញ្ចាំហ្នឹងគឺដាច់បាទអេចឹងអាហ្នឹងថា pawn ណា ណៃឈើឈើណៃនឹងពាក្យកដាត្រៀតទេឈើ midnight បង midnight midnight ពាក្យកដាត្រៀត midnight midnight ចុះបើយើងនិយាយអឺ accident overnight ហ្នឹងអាហ្នឹងប្រើ night អត់ឈើ night ត្រូវប្រើ night អត់អាហ្នឹងចង់និយាយថាជាងនិយាយថាគ្រោះថ្នាក់ accident over there accident overnight អាហ្នឹងត្រូវប្រើ night ដែរអត់ឈើ អត់ប្រើទេបងអត់ប្រើទេប្រើ អត់ប្រើប្រើតែ night មួយទៅទេឈើ Yeah បើប្រើពាក្យ night វាខុសខុសវិញខុសវិញកបាទ accident overnight yeah accident អាណា accident គ្រោះថ្នាក់ accident ហ្នឹងហើយ on the road in the midnight លើផ្លូវ អញ្ចឹងយើងប្រើអាហ្នឹងអត់ត្រូវប្រើ night ហ្មងបើថាយើងត្រូវប្រើ night ប្រើជាកដាធាតហ្នឹងអត់ត្រូវប្រើមួយ accident ទេឆេ Yeah អត់ប្រើ night ទេអប្រើពាក្យ midnight ពាក្យ late night បាន late night midnight night late ថ្ងៃហ្នឹង late night ហ្នឹងបកប្រែមកវិញវានេះដូចគ្នាឆេ វាបាទយប់ជ្រៅដែរ late night I go to sleep late night បាទខ្ញុំចូលទៅគេងរឿងយូរហើយពេលលុបយើងយប់អាលេង late អឺតទៀតបងឥឡូវយើងបន្តឲ្យចប់នេះទៅមកតលើ all lawn ណា lawn lawn ប្រែថាវាស្មៅវាស្មៅវាស្មើនឹងពេលថា field ដែរ field ណាវាស្មៅដែរ right field វាស្រែវាស្រូវវិញ lawn ណាវាស្មៅយើអយ៉នណា Yawn. Yeah, yawn. Yawn នេះគេថាស្ងាប់បងប្អូនណាស្ងាប់ស្ងាប់ងុយគេងហេ yawn អឺទីឆើមានអត្ថបទមួយដែរ Why do we yawn? បាទបងប្អូនធ្លាប់រៀនអត្ថបទមួយហ្នឹងអត់ Why do we yawn? ហេតុអ្វីបានជាពួកយើងស្ងាប់ Why do we yawn? បាទទីឆើក៏បរៀនអាអត្ថបទហ្នឹងដែរអត្ថបទហ្នឹងហេតុអីបានជាមនុស្សស្ងាប់វាមានលក្ខខណ្ឌអីដែរបងប្អូនគិតថាជំងឺស្ងាប់ជាជំងឺឆ្លងអត់ ស្អីគេ cher ជំងឺអីគេ អា អត់ស្ងាប់មួយ ស្ងាប់ជាប្រភេទការឆ្លងអត់បងការស្ងាប់ណាគិតថាឆ្លងដូចគ្នាបើយើងអង្គុយជិតគ្នាយើងឃើញមិត្តភក្តិយើងស្ងាប់យើងស្ងាប់តាមដែរអត់គិតថាវាជាឆ្លងអត់ ខ្ញុំគិតថាអត់ហើយខ្ញុំងួយគេខ្ញុំស្ងាត់រហូត គិតថាអត់អាហ្នឹងតើយើងសិក្សានៅក្នុងអត្ថបទ Why do we yawn? អាច search បាន Why do we yawn? អញ្ចឹងវាប្រាប់យើងហើយហេតុអីបានជាពួកយើងស្ងាប់បាទ yawn មកថាស្ងាប់បងណា H sound h h o hawk hawk hawk. Yeah, hawk ប្រែថាសត្វស្ទាំងសត្វស្ទាំងបងណាសត្វស្ទាំងវាស្រដៀងឥន្ទ្រីដែរ hawk ដនឹងរត្រអ draw ត្រអ draw អីគេ draw បងរូប yeah អានេះជាសលេងព្យញ្ជនៈផ្សំ3ត្រួតគ្នាបងណាវាជាប្រភេទព្យញ្ជនៈផ្សំ3ត្រួតគ្នាសនិងថសសនិងរស្រស្រអស្រ straw. Yeah, straw គេ straw បងបំពង់ បំពង់បើ Okay បើសិនជាបងប្អូនចេះអានពាក្យហ្នឹងបងប្អូនពាក្យនេះក៏ចេះអានដែរតោះឥឡូវចេះសេឲ្យប្រកាសជាបងប្អូនចេះអានច្រើននេះអានឲ្យមុននេះ Strawberry. Yeah, strawberry, strawberry ហេ strawberry គេមក strawberry ផ្លែ ផ្លែឈើញ៉ាំ strawberry ហ្នឹងឯងបាទផ្លែឈើញ៉ាំផ្លែ strawberry ហ្នឹងឯង Yeah អញ្ចឹងបងប្អូនចេះអានហើយចេះអាន AW ណា AW sound O វាជាប្រភេទសំឡេងពិសេសដែលយើងត្រូវចំណាំ Yeah. Okay ឥឡូវយើងមកឧទាហរណ៍អឺឃើញក្មេងស្រីម្នាក់នេះគាត់កំពុងតែគូរូបម្នាក់បងគូរូបគូរូបគេក្នុងតាំងលេយ៉ាងម៉េចទូគំនូគូរូប ផ្ទះ ដាក់នឹងររអ ត្រ រឥឡូវគាត់និយាយថា I get up at 80 sound គេ80 at, yeah, at dawn At dawn. And draw a hawk. And draw a fork. ហក អីគេនេះបងហអហហខ ហកហក Yeah, hawk, hawk. I get up at dawn and draw a hawk ប្រែថាម៉េចបង get up អីគេ get up? ក្រោយពីគេ ក្រោកពីគេងខ្ញុំក្រោកពីគេងនៅព្រឹកព្រលឹម and នេះគេ and បងហើយ ហើយ ហើយនឹងហើយគូរូបសត្វ ផ្ទះ នេះ ស្ទះស្ទះ Yeah គូរូបសត្វស្ទាំងប៉ុន្មានក្បាល អឺមួយ មួយ Yeah ខ្ញុំក្រោកពីព្រលឹមគូហើយគូសត្វស្ទាំងមួយបាទគូរូបសត្វស្ទាំងមួយតោះនេះមុនបាទគាត់ចឹងគាត់ក្រោកពីព្រលឹមនេះចឹងមើលព្រៃប្រឹក្សាឃើញបាទឃើញមានគាត់មានកាហ្វេមាន color មានខ្មៅដៃចឹងណាបាទគាត់ជាអ្នកគូរូប ថាពាក្យ no I can ទៅសេមិន No I can មិនបង No I cannot មិនបានបើពេលថា no វាបដិសេធ No I cannot. អាហ្នឹង no I cannot ខ្ញុំមិនអាច បាទ No I can ទេខ្ញុំអាចបើយើងបកប្រែខ្មែរបើ No I can ទេខ្ញុំអាចបើ No I cannot ទេខ្ញុំមិនអាចទេបាទ No I can I cannot ទេបងណា No I cannot បើយើងចង់ទៅសេកាត់ថា No I can't អានេះសេអានេះទម្រង់ពេញវាបងបើយើងទៅសេកាត់ no ចាំអាពាក្យ no I can ហ្នឹងខ្ញុំទៅចង់ដាក់នៅក្នុងចម្រៀងក្នុងទូរស័ព្ទខ្ញុំព្រោះអីខ្ញុំវាអត់ខ្ញុំអត់បានសួរប្តីខ្ញុំព្រោះគាត់រវល់ពេកហើយគាត់អត់ដែលសឹងនិយាយជាមួយខ្ញុំហ្នឹងមួយថ្ងៃគាត់រវល់គាត់ បាទជាងអានេះថា No I cannot បើយើងនិយាយថា cannot cannot បាទតែគេពេញនិយមប្រើ សត cannot សិន Cannot, no I can't បកប្រែបានពីរយ៉ាងអូបកប្រែបានពីរយ៉ាងអីនិយាយបានពីរអានេះត្រង់វាពេញឯត្រង់វាវែងអានេះយើងនិយាយរៀងវែងអានេះយើងនិយាយខ្លី can't. No, I cannot. Cannot បាទ cannot. I cannot eat noodle every day. ខ្ញុំមិនអាចញ៉ាំមីរាល់ថ្ងៃបានទេ Yeah, cannot. បាទ I cannot sleep alone. ខ្ញុំមិនអាចគេងម្នាក់ឯងបានទេ because I scare of ghosts. ពីសារតែខ្ញុំខ្លាចខ្មោច Alright. អឺចឹងយើងមានតែប៉ុណ្ណេះទេបងយើងមានតែប៉ុណ្ណឹងយើងបានសម្លេងថ្មីគឺសម្លេងពិសេសមួយគឺ AW បាទឃើញសញ្ញាផ្កាយនេះយើងត្រូវចំណាំព្រោះយើងមិនអាចប្រកបបានទេបញ្ជាក់យើងប្រកបអត់ចេញទេសម្លេងហ្នឹងគឺយើងប្រកបអត់ចេញទេយើងត្រូវចំណាំ AW ពេលវាបូកចូលគ្នាបែបហ្នឹងគឺ sound O L O ឡសអសប្រែថារណាឬក៏បានឃើញរអរឆៅបងប្អូនប្រកបអានបែបហ្នឹងមកបាទពេលដែលយើងរៀនដំបូងដំបូងយើងមិនចាំបាច់ផ្ដោតទៅលើការអានយកទេយើងប្រកបឲ្យបានល្អមកប្រកបឲ្យបានច្បាស់ឲ្យបានល្អអាហ្នឹងជាអ្វីដែលឆៅចង់បានពីបងប្អូននៅកម្រិតនេះបាទវគ្គមួយនេះបងប្អូនអ្វីដែលឆៅចង់បានបងប្អូនទាំងអស់គ្នាគឺចេះសំឡេងទាំង26 sound ហ្នឹងបាទអក្សរក្នុងភាសាអង់គ្លេសមាន26តួមែនទេបងបាទត្រូវទៅចេះសំឡេងទាំងអស់ហ្នឹងមកហើយបងប្អូនចេះប្រកបពាក្យស្រៈអក្សរ A ទាំងអស់បើសិនជាយើងអាចតដល់វគ្គក្រោយទៀតចង់ឲ្យបងប្អូនគ្នាស្គាល់ស្រៈឲ្យបានទាំងអស់ហ្នឹងឯងតាំងពី A E I O U បាទដូច្នេះជឿថាបើសិនជាបងប្អូនចេះស្រៈទាំង5ហ្នឹងគឺបងប្អូនអាចនិយាយភាសាអង់គ្លេសបានបាទដោយសារតែពាក្យបងប្អូនដឹងណាពាក្យនីមួយៗតែងតែមានអីតែងតែមានស្រៈផ្សំចូលគ្នាមែនទេបងប្អូនបាទពាក្យនៅក្នុងភាសាអង់គ្លេសបងប្អូនមើលមកពាក្យណាក៏មានស្រៈចូលជាមួយដែរមែនទេអត់ដែរអត់មានទេពាក្យណាក៏មានស្រៈមួយចូលក្នុងនោះដែរពាក្យណាក៏ដោយក្នុងភាសាអង់គ្លេសត្រូវតែមានស្រៈដើម្បីផ្សំចូលគ្នាជានិច្ចបងមានធ្លាប់ឃើញពាក្យណាដែលមានស្រៈចូលទេដូចជាអត់ទេ មានស្រៈដែលតា H W O W អាហ្នឹងបកប្រែមកវ៉ាវត្រូវទេបាក់ឆើ បាទវ៉ាវបាទវ៉ាវបាទណា វ៉ាវជើង អូស្រៈ អូហ៎និយាយទៅពាក្យអង់គ្លេសនីមួយៗតែងតែមានស្រៈហ្នឹងឯងអញ្ចឹងបាននិយាយ មិនស្រួលដូចឈើណាឈើចេះចឹងចេះតែស្រួលណាឈើហើយអ្នកអត់ចេះហ្នឹងចេះតែសួរចង់វល់ហើយសួរខ្លះគិតទៅចង់ឈឺទៀតណាឈើមិនស្រួលដូចឈើណាបើចេះស្រាប់ចេះតែនិយាយទៅបាននេះអ្នកអត់ចេះ អឺអានេះដោយសារតែជាលក្ខណៈមេរៀនដែលយើងរៀបរៀងមកនេះគឺយើងងាយស្រួលជាងមុនបើសិនតាម teacher រៀនពីមុនក៏មិនមែនក្បួនចឹងដែរបង teacher រៀនពីមុនក្បួនច្រើនណាគ្រូច្រើនទៀតបាទគាត់ប្រាប់តែសម្លេងគោលទេហើយឲ្យយើងរៀនខ្លួនឯងអញ្ចឹងពិបាកមែនទេហើយគ្រូពីមុនគាត់ថាពេលដែល teacher អានត្រូវមើល teacher ហើយត្រូវស្ដាប់តាម teacher ពាក្យហ្នឹងអានតែអញ្ចឹងយើងអាចអានអញ្ចឹងគាត់ប្រាប់តែរបៀបអានទេគាត់អត់ប្រាប់របៀបនៃការប្រកបទេទៅពេលអញ្ចឹងទៅយើងពេលឲ្យយើងបញ្យល់គេយើងអត់ចេះដែរយើងដឹងថាអានអញ្ចឹងមែនប៉ុន្តែអត់ដឹងថាបញ្យល់អានមិនទៅដូចពាក្យអាចគាត់បរៀនថាខអាចខាច់មិនបរៀនអញ្ចឹងទេខអាខាខាអាឈីហ្នឹងអត់មានសំឡេងអញ្ចឹងទេ។